យាយបញ្ជាក់ហើយបញ្ជាក់ទៀតខ្ញុំនេះមានអស់ច្រើនស្រុកសំសាបើលើពីទៅខ្ញុំបបាក់តបាទីយាយអំអត់ហើយបត្រាខ្ញុំសូមឲ្យតាតែតែចោតចុកតាមខ្ញុំថាអឺពេលតោះមកគឺដល់ដល់ហើយខ្ញុំសូមចាប់ដល់ដល់ហើយខាងជាលាមកខ្ញុំចៃទៅប្រាប់ព័ន្ធកសាអាគិយុខាតចប់អភិបាលខេត្តនិយាយពេចខ្ញុំពាក់ព័ន្ធតាំងនៅក្នុងស្ថាប័នរបស់នៅក្នុងខាងជំនាញដែរគាត់បាននិយាយថាកាលដែលគាត់ទៅផ្នែកផលនៅផ្នែកទីតាំងដដែលគាត់ក៏និយាយនេះទៅនៅក្នុងមកខេត្តបន្ទាយជ័យខ្ញុំនិយាយពាក្យបាយតើបដប់កើតគាត់ចង់និយាយថាឲ្យខ្ញុំគួរអត្រៃផលនៅទីតាំងពិតថាគឺមួយក៏ទៅហេតុជាលៀវិញដើម្បីកើតបានច្បាស់ខេត្តសៀមរាបដើម្បីគាត់ជួយដល់ឲ្យខ្ញុំខ្ញុំត្រេកអរណាស់ប្រហែលឯអាដាមត្រេកចោលដាក់បានតែបានធ្វើចោលបានគឺគាត់ជួយចិត្តបានតែនៅប្រុសជឹងវិញក៏បែកកាយនេះធ្វើឯងប៉ុន្តែខ្ញុំឲ្យឯអាដាមបំទឿនអាវើវិញដីកន្លែងខ្ញុំសិនឲ្យរោកន្លែងទីតាំងដូរឲ្យខ្ញុំបានសិនចាំឯអាដាមមកព្រោះទៅខ្ញុំពលឲ្យទៅបន្តណាទេថាធ្វើម៉េចឲ្យបានដេញទីគេបានទៅដូចមិនដែរថាឯអាដាមខ្ញុំជឿស្ទាក់ថាទៅដឹកនាំទៅមូលទៅបានការនិយាយឲ្យគួរតែបានបាទបាទបានខ្ញុំបានខោទេខ្ញុំសូមអត្រ័យផលឲ្យកន្លែងដែរដោះដូរបានថ្ងៃណាខ្ញុំជឿប៉ុន្តែទៅខាងជំរាបទៅហើយខ្ញុំមានតិចដែរថាខ្ញុំក៏ការយីទៅដែរហើយទៅដែរនេះហើយពេលតោះតោះការបានទីតោះទេគេលោកគេគេអោយតែយើងទៅច្រើនទៅពេលមើលទៅខ្ញុំទៅខ្ចីធលទៅដល់លុយឲ្យគាត់ពេលគេទៅយកទៅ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 ដល់ពេលណាទៅត្រែគាត់ចាស់នឹងបានតងតនីគេអោយរួចផងឲ្យយករួចផងបែរជាលោកអបាខែគឹកមកដល់ដៃខ្ញុំហើយដៃខ្ញុំនេះទៅចុះក្នុងដៃតំបន់ទីតែខ្ញុំគាត់ចាប់តាមកូនគាត់ទៅបាទហើយគាត់ឲ្យខ្ញុំកាត់ឆ្នោតបើសិនតែគាត់ឲ្យខ្ញុំនៅអាប្រៃផលដល់អ្នកនេះទេបើគាត់ឲ្យខ្ញុំទៅចាប់ឆ្នោតហើយបើសិនតែគាត់ឲ្យខ្ញុំពុំនឹងទៅវិញខ្ញុំទៅបានខ្ញុំទៅឲ្យតែគាត់ខ្ញុំបានតែបើមិនទាន់បានទេដេកខ្ញុំឲ្យបើខ្ញុំទៅអត់ទៅពួកវិញខ្ញុំអត់ទៅពួកវិញទេហើយមួយទៀតតែគឺនេះបាទហើយខ្ញុំព្រមពោចតែទៀតបើសិនតែគាត់ចង់ឲ្យចាប់ឆ្នោតទូការតែដីនោះទៅក្រោមដីបាត់បីទៅឆ្ងាយអត់ស្គាល់ចាប់ទៅទៅតែពួកខ្ញុំនេះគេនៅចុះលេងមកពីមិនត្រូវកាត់ពីនេះត្រូវតាគ្នាលើទៅរកមកដែរបាទពីព្រោះតែពួកខ្ញុំនេះមិនមែននៅឆ្ងាយពីនេះរបស់គេតែពួកខ្ញុំនេះចុះមកពីទីស្រាប់បាទអត់មានប្រយោជន៍ខោទេហើយដល់ពេលពួកគេមកមកយកដៃខ្ញុំមកតើខ្ញុំទៅបានមួយទៀតបើខ្ញុំទោះហងការទៅបានហ្នឹងមិនទេហងការទេទៅជិះវាឯងជាប់លៀនបើមិនជិះជប់ដល់មកវិញហើយជប់អត់ទៅបាត់ទៅក្នុងមកទៅប្រឹងហើយបងបានទៅវិញ20ឆ្នាំហើយខ្ញុំទុកព្រៃបាទមិនឯងការពីគ្រាក៏មកពីពួតថៃទៅអោចំដាច់ថាយើងខ្ញុំទេជាគ្រាន់តែមានដីពេញបំផុតពេលផ្សេងដូចនេះកាលគេអត់មានដីខែគេបានពីឆើជាងតែមានដីបើយើងទុកខ្ញុំមានដីតដល់ខាត់បែរជាមានឈ្មោះបាទ2ហាត់3ហាត់តែគេទីអត់ទៅបែរជាមាន5ហាត់ដូចឆែកដីដល់ខាត់បាទ5ហាត់អូខ្ញុំមកជុកចិត្តទេព្រោះតែអ្នកចង់ដឹងថាអ្នកដែរមកអូចាប់ដីនោះតែអ្នកមានដីបិទប្រកាសអត់អូគុណតាអត់មានដីសោះតែមានព្រោះចាប់ខ្នងចប់តែខ្ញុំមានដីបិទប្រកាសបែរជាបាត់ឈ្មោះតែអយុធធัวចំពោះខ្ញុំសុំទៅដាច់ពុក
និងស្ដេចបវរធិបតីហ៊ុនម៉ាណែតនិងស្ដេចម៉ែជួយកូនចៅរយុទ្ធនិធោជួយកូនដើមផងមកចប់ឲ្យយុទ្ធនិធោនេះត្រង់នេះមានពួកខ្ញុំមានដីពេញប្រកបទេមិនមែនសំកុចចេះតែសន្តោបីចូលកបីចូលឈ្មោះអាបងមកបងជួយខ្ញុំចាប់ទៅនេះទេដល់ខ្ញុំមានបណ្ដាខ្ញុំយកមកដល់ដូច្នេះសូមឲ្យខ្ញុំទៅតាជុំកុកកាត់បរិការសូមឲ្យខ្ញុំនៅតាហើយ